ចាប់ព័ត៌មានតកតងទៅនឹងអតីតមេដឹកនាំខ្មែរក្រហមវិញម្ដងនៅថ្ងៃសុក្រស្អែកនេះស្លាកដីខ្មែរក្រហមនឹងប្រកាសសាលក្រមលើសំណុំរឿង002វគ្គ2ស្ដីពីការសម្លាប់មនុស្សរង្គាលនៅក្នុងរបបខ្មែរក្រហមដែលមានលោកនួនជានិងលោកខៀវសំផនជាជនជាប់ចោតចាប់បន្ទាប់ពីបានចំណាយពេល4ឆ្នាំនៅក្នុងការជំនុំជម្រះចាសំណុំរឿងនេះអាចជាសំណុំរឿងចុងក្រោយរបស់ស្លាកដីខ្មែរក្រហមបន្ទាប់ពីបានចំណាយពេលជាង10ឆ្នាំប្រន់ទាទោសអតីតមេដឹកនាំខ្មែរក្រហម3រូបនិងចំណាយថវិកាជិត300លានដុល្លារអាមេរិកដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនៅក្នុងរបបខ្មែរក្រហមចាតារយៈពេលកន្លងទៅនេះមានការជជែកតតាំងគ្នាអ្វីខ្លះនៅក្នុងសវនកម្មនៃសំណុំរឿងនេះចាតាអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរក្រហមនិងមេធាវីជនរងគ្រោះមានការរំពឹងអ្វីខ្លះពីសាលក្រមដែលនឹងប្រកាសនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018ស្អែកនេះចាសសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍នេះដោយលោកជីវិតាដូចតទៅវាថាឃាតករនេះខ្ញុំសូមជំទាស់ដាច់អហង្ការបន្ទាប់ពីចំណាយពេល4ឆ្នាំក្នុងការជំនុំជម្រះអតីតអនុលេខាបកកុម្មុយនីសកម្ពុជាលោកនួនជានិងប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យលោកខៀវសំផនជាជនជាប់ចោតនោះតុលាការកូនកាត់មួយនេះនឹងប្រកាសសាលក្រមនៅថ្ងៃសុក្រទី16វិច្ឆិកានេះលោក Craig Atchison អ្នកស្រាវជ្រាវនិងអ្នកនិពន្ធសៀវភៅប្រវត្តិសាស្ត្រខ្មែរក្រហមដែលមានចំណងជើងថា The Rise and Demise of Democratic Cambodia និងសៀវភៅមួយក្បាលទៀតដែលមានចំណងជើងថា After the Killing Fields Lessons from the Cambodian Genocide មានប្រសាសន៍ថាបើតាមការយល់ឃើញរបស់លោកជនជាប់ចោតនួនជានិងខៀវសំផននឹងត្រូវតុលាការរកឃើញថាមានទោសជាធម្មតាខ្ញុំមិនដាល់ព្យាយាមទស្សន៍ទាយថាចៅក្រមនឹងកាត់សេចក្តីបែបណានោះទេពីព្រោះខ្ញុំមិនមែនជាចៅក្រមមិនដឹងពួកគាត់គិតបែបណានោះទេប៉ុន្តែខ្ញុំបានឃើញភស្តុតាងទាំងអស់ដែលបានដាក់ជូនទៅចៅក្រមដូច្នេះខ្ញុំនឹងមានការភ្ញាក់ផ្អើលប្រសិនបើតុលាការប្រកាសសាលក្រមថាជនជាប់ចោតទាំងពីរមិនមានទោសកំហុសពីបទចោតមួយចំនួនបើមិនមានទោះពីបទចោតទាំងអស់នោះទេបទចោតប្រកាន់លើលោកនួនជានិងលោកខៀវសំផនមិនមែនមានតែអំពើប្រឡាយពូជសាសន៍ប្រឆាំងជនជាតិវៀតណាមនិងជនជាតិចាមប៉ុណ្ណោះទេប៉ុន្តែក៏មានប្រភេទអូក្រិដ្ឋកម្មផ្សេងផ្សេងប្រឆាំងមនុស្សជាតិនិងអូក្រិដ្ឋកម្មសង្គ្រាមផងដែរ Yeah ក្រោយពីឡើងកាន់អំណាចនៅឆ្នាំ1975ខ្មែរក្រហមបានបញ្ជូនជនជាតិវៀតណាមរាប់ម៉ឺននាក់ទៅកាន់ប្រទេសរបស់ពួកគេវិញបើតាមលោក Craig Atchison ជនជាតិវៀតណាមដែលមិនបានចាកចេញពីប្រទេសកម្ពុជានៅពេលនោះមានប្រមាណ 20,000 នាក់ហើយភាគច្រើនពួកគេមានប្រពន្ធមានប្តីឬមានកូនជាមួយប្រជាជនខ្មែរដែលត្រូវខ្មែរក្រហមសម្លាប់ចោលទាំងអស់ក្នុងសេចក្តីសន្និដ្ឋានបិទបញ្ចប់របស់ខ្លួនកាលពីខែមិថុនាឆ្នាំ2017នៅសាលាដំបងនៃសាលាក្តីខ្មែរក្រហមសហព្រះអញ្ញាអន្តរជាតិបានលើកឡើងពីព្រឹត្តិភាពរបស់ជនជាប់ចោតនួនជាថាបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍សម្រាប់ជនជាតិវៀតណាមនិងជនជាតិចាមសាក្សីនិងជនរងគ្រោះមួយចំនួនដែលបាត់បង់សមាជិកគ្រួសារបានផ្ដល់សក្តិកម្មដល់តុលាការទាក់ទងនឹងយុទ្ធនាការបោសសម្អាតជនជាតិវៀតណាមរបស់ខ្មែរក្រហមមកដីទៅព្រោះប្រពន្ធកូនអត់មានកើតមកវិញទៀតទេអង្គការបានកំទេចហើយហើយក៏បានបន្ទោសពាក្យខ្ញុំមិនថាយកពូឲ្យពីដើមឡើយក៏មិនយកអដែងប្រពន្ធខ្មែរមិនបានពូឲ្យទៅយកប្រពន្ធវៀតណាមគេជិះយកទៅដល់ចិត្តគូដៅម្ដៅគេស្លាប់ចោលហ្នឹងគេចងនៅព្រៃប្រហែល100ម៉ែត្រចងដុំហ្នឹងហ្មងយកពុកខ្ញុំចាញ់មកម្ដៅហ្នឹងវៃខ្ញុំអត់ឃើញវៃទេងាប់ទេប៉ុន្តែតែដល់ខ្ញុំតន់ដល់ណ្ដៅឃើញម៉ែឲ្យខ្ញុំនៅណ្ដៅទាំងអស់ទាំងបងទាំងបងប្រុសបងស្រីខ្ញុំនៅណ្ដៅទាំងអស់ខ្ញុំបាទនឹងដឹងច្បាស់ហើយថាប្រពន្ធនិងកូនជាវៀតណាមដូច្នេះកូនគឺជាចៅកាត់វៀតណាមមិនតែប៉ុណ្ណោះក្រុករួចជានឹងថែមទៀតនោះគឺពួកវាយកសម្លៀកបំពាក់ដែលអ្នកស្លាប់ទាំងអស់នឹងមកចែកនៅក្នុងសហគមន៍ទៀតប្រាប់ថាគឺជាជ័យភ័ណ្ឌវៀតណាមចូលមកលុកលុយនឹងក៏មានវិធានការទប់ទល់ជាមួយវៀតណាមដូច្នេះ
ធានការអ្នកខាងក្រោយដែលគេអប់រំនឹងគេថាអ្នកដែលក៏កាត់យួនអ្នកដែលមានសេចក្តីជាអ្នកកាត់យួនគឺត្រូវតែកំទេចចោលបើមិនអញ្ចឹងទេណែជួនចូលមកនឹងច្បាស់ជាអ្នកទាំងអស់ហ្នឹងទៅរួមកម្លាំងឲ្យវាកាន់តែច្រើនទៀតអីចឹងណាI've never heard of such brutalities. សហព្រះអញ្ញាបរទេសក៏បានលើកឡើងអំពីការកាប់សម្លាប់និងការពន់ពងបំបត្តិពុយសាសជនជាតិចាមក្នុងរបបខ្មែរក្រហមដែរដែលក្នុងនោះរួមទាំងការហាមឃាត់មិនឲ្យជនជាតិចាមគោរពសាសនារបស់ពួកគេទៀតផងទោះជាយ៉ាងណាជនជាប់ចោទទាំងពីរមិនដែលទទួលស្គាល់ថាខ្លួនបានប្រព្រឹត្តដោយការចោទប្រកាន់នោះទេនៅនីតិចុងក្រោយរបស់លោកក្នុងតុលាការកាលពីខែមិថុនាឆ្នាំ2017លោកខៀវសំផនប្រមុខរដ្ឋរបបកម្ពុជាប្រជាធិបតេយ្យនិយាយថាលោកអត់បានដឹងអ្វីទាំងអស់អំពីការកាប់សម្លាប់មនុស្សដោយផ្ដល់ហេតុផលថាវាគ្មានមូលហេតុអ្វីដែលថ្នាក់ដឹកនាំខ្មែរក្រហមចង់សម្លាប់ពលរដ្ឋខ្មែរខ្លួនឯងនោះទេមេដឹកនាំបកកុម្មុយនីសកម្ពុជាមិនបានសម្លាប់ប្រជាជនឯងទេតើគេមានផលប្រយោជន៍អីទៅធ្វើអញ្ចឹងហើយខ្ញុំបានឮមានបងប្អូនខ្លះហើយខ្ញុំថាជាឃាតករចំពោះការបញ្ជូនប្រជាពលរដ្ឋទៅធ្វើស្រែចម្ការនៅតាមទីជនបទវិញលោកខៀវសំផនលើកហេតុផលថាកម្ពុជាទាំងមូលខ្ទេចខ្ទាំដោយសារសង្គ្រាមនៅមុនពេលខ្មែរក្រហមឡើងកាន់អំណាចនៅឆ្នាំ1945ហេតុដូច្នេះទើបត្រូវបញ្ជូនប្រជាជនឲ្យទៅធ្វើស្រែចម្ការដើម្បីចិញ្ចឹមជីវិតខ្លួនឯងពីព្រោះគ្មានជំនួយពីបរទេសនោះទេនេះដំណំបកកុម្មុយនីសកម្ពុជាសង្ឃឹមថានឹងអាចលើកស្ទួយលក្ខខណ្ឌជីវភាពនឹងសម្រាប់លក្ខណ្ឌធ្វើការងាររបស់ប្រជាជនបានជាលំដាប់លំដោយនេះហើយបានជាតាំងជាចាត់តាំងឲ្យរស់នៅធ្វើការងារក្នុងសហគមន៍ដើម្បីរួមគ្នាប្រយុទ្ធធ្វើស្រែបានខ្លះខ្លះដើម្បីចែកគ្នាហូបកុំឲ្យបានអត់បានដាច់ពោះបំណងប្រាថ្នារបស់បកកុម្មុយនីសកម្ពុជានៅពេលនោះគឺមិនមែនដាក់ប្រជាជនឲ្យនៅជាទាសករទេដើម្បីបម្រើផលប្រយោជន៍របស់លោកពលពលទេប៉ុន្តែនេះជាអ្វីដែលសហព្រះអញ្ញាបានលើកឡើងនេះមិនមែនការពិតទេតើតោងនឹងអភិបិពាចាប់បង្ខំនឹងការបំពុតសិទ្ធិសេរីភាពក្នុងការគ្រប់សាសនាវិញមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមរូបនេះអះអាងថាលោកពុំបានដឹងរឿងនេះទេតើបង្ខំឲ្យរៀបការការរើសអើងរវាងប្រជាជនចាស់ប្រជាជនថ្មីវាសនាក្រុមជនជាតិភាគតិចការអនុវត្តសាសនាក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំមិនបានដឹងពីរឿងនេះទេក្នុងសម័យកម្ពុជាប្រជាធិបតេយ្យខ្ញុំបានឃើញចំណុចទាំងនេះតាមការសិក្សាស្រាវជ្រាវក៏ការដួលរំលំនៃរបបកម្ពុជាប្រជាធិបតេយ្យនិងការតាមដានសវនាការទេដូច្នេះខ្ញុំមិនអាចបញ្យល់បានពីមូលហេតុនៃទុក្ខសោកវេទនាទាំងអស់នេះបានទេ I do not believe him ប៉ុន្តែបើតាមអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរក្រហមលោក Craig Acheson ដែលជាអតីតប្រធានការិយាល័យសហព្រះអញ្ញានៃសាលាក្តីខ្មែរក្រហមផងនោះមានភស្តុតាងជាច្រើនបញ្ជាក់ថាលោក Khieu Samphorn បានដឹងអំពីសេចក្តីសម្រេចនានារបស់ថ្នាក់ដឹកនាំកម្ពុជានៃកម្ពុជាប្រជាធិបតេយ្យ
យើងមានកំណត់ហេតុប្រជុំជាច្រើននៃអង្គប្រជុំគណៈមជ្ឈិមនៃបកកុម្មុយនីស្តកម្ពុជាដែលជាអង្គការកំពូលមានសមាជិកមួយក្រាបតូចជាអ្នកធ្វើសេចក្តីសម្រេចចិត្តទៅលើកិច្ចការសំខាន់សំខាន់ហើយនៅក្នុងអង្គប្រជុំភាគច្រើននោះលោកខៀវសំផនមានមុខនៅទីនោះដូច្នេះនៅពេលដែលគាត់និយាយថាគាត់មិនដឹងអីសោះនោះវាមិនអាចជឿទៅបានទេបាទចំណែកជនជាប់ចោតនួនជាដែលជាប្រធានរដ្ឋសភានៃកម្ពុជាប្រជាធិបតេយ្យផងនោះក៏តែងបដិសេធថាមិនដឹងរឿងដូចគ្នាក្រមរបបកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយបកកុម្មុយនីស្តកម្ពុជាដែលមានលោកនួនជាបងធំទី2និងប៉ុលពតជាបងធំទី1ពីឆ្នាំ1975ដល់ឆ្នាំ1979មនុស្សប្រមាណ1,700,000នាក់បានបាត់បង់ជីវិតដោយសារការសម្លាប់ការអត់អាហារការងាកបាក់កម្លាំងនិងការគ្មានថ្នាំព្យាបាលជំងឺទោះជាយ៉ាងណាលោកនួនជានិងក្រុមមេធាវីជាតិនិងអន្តរជាតិរបស់លោកបានវាយប្រហាររិះគន់សាលាក្តីខ្មែរក្រហមថាអកតេលំអៀងនិងអយុត្តិធម៌តាំងតែបង្កើតឡើងពីដំបូងមកម្លេះលោកថាលំអៀងនិងអយុត្តិធម៌ពីព្រោះសាលាក្តីកូនកាត់មួយនេះបានលើកយកតែអង្គហេតុទាំងឡាយដែលកើតឡើងនៅចន្លោះថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979ប៉ុណ្ណោះមកកាត់សេចក្តីដោយផាត់ចោលហេតុការណ៍និងព្រឹត្តិការណ៍សំខាន់សំខាន់ដែលបានកើតឡើងនៅមុនថ្ងៃទី17មេសាឆ្នាំ1975និងក្រោយថ្ងៃទី6មករាឆ្នាំ1979មេធាវីរបស់លោកនួនជាគឺលោកសុនអរុនបានលើកយកឧទាហរណ៍របស់លោកនួនជាអំពីសត្វក្រពើមកប្រៀបធៀបលោកថាតុលាការខ្មែរក្រហមមិនបានយកសត្វក្រពើទាំងមូលមកវិនិច្ឆ័យទេប៉ុន្តែបែរជាយកតែតួខ្លួនក្រពើមកកាត់សេចក្តីដោយកាត់តម្រឹមក្បាលនិងកន្ទុយចោលខ្លួនក្រពើគឺសំដៅទៅលើព្រឹត្តិការណ៍នៅក្នុងកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែក្បាលរបស់ក្រពើគឺអ្វីដែលកើតឡើងនៅមុនឆ្នាំ1975ដែលជាដើមហេតុនៃព្រឹត្តិការណ៍ទាំងនេះនឹងកន្ទុយក្រពើគឺអ្វីដែលជាផលប៉ះពាល់នៅបន្ទាប់ពីកម្ពុជាប្រជាធិបតេយ្យមូលហេតុសំខាន់គឺអធិភាពគម្រាមកំហែងតែវៀតណាមមាននៅបន្ទាប់ពីកម្ពុជាប្រជាធិបតេយ្យនឹងការបំផ្លិចបំផ្លាញដោយការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកនិងសង្គ្រាមស៊ីវិលជាមូលហេតុជាមួយនឹងរបបលន់នល់ដែលធ្វើឲ្យប្រទេសកម្ពុជាខ្ទាត់ខ្ទេចខ្ទាំទោះជាយ៉ាងណាមេធាវីតំណាងឲ្យដើមមិនដឹងរដ្ឋថាបវេនីនៃសាលាក្តីខ្មែរក្រហមលោកហុងកំសួនប្រាប់អាស៊ីសេរីថាការប្រៀបធៀបរឿងក្តីនេះទៅនឹងសត្វក្រពើគឺលោកនួនជាព្យាយាមគេចវេះពីការទទួលខុសត្រូវរបស់ខ្លួនទៅវិញទេចាប់ពីថ្ងៃ17មេសា1975រហូតមកដល់ថ្ងៃទី6ខែមករា1979គឺប្រជាពលរដ្ឋទូទៅស្លាប់ដោយការយកទៅសម្លាប់ដោយការចោទប្រកាន់ថាជាខ្មាំងកុំទម្លាក់ទៅលើអ្នកដែលមិនមែនជាអ្នកដឹកនាំប្រទេសធ្វើជាអ្នកដឹកនាំប្រទេសត្រូវជួយឲ្យជាតិរុងរឿងឲ្យប្រជាពលរដ្ឋដោយសុខសន្តិភាពមានសេរីភាពពេញលេញបើខ្លួនមកជាអំណាចផ្ដាច់ការខ្លួនយកគេទៅឲ្យរងទុក្ខប្រតប្រាសនិរិទ្ធតើគេឈឺចាប់ប៉ុណ្ណាឲ្យមកព្រឹទ្ធិសត្វកពើក្បាលផ្សេងខ្លួនផ្សេងកទុយផ្សេងអានឹងរឿងរបស់គាត់ប៉ុន្តែក្នុងរបបគាត់ខ្ញុំនៅជឿជាក់ថាគឺពួកគាត់ដែលជាថ្នាក់ដឹកនាំជាន់ខ្ពស់នឹងឯងត្រូវតែទទួលខុសត្រូវជួយលោកប្រធាននិងលោកចៅក្រមពិចារណាលើការការពារក្តីរបស់យើងខ្ញុំឲ្យបានត្រឹមត្រូវចំណែកមេធាវីជាតិការពារក្តីឲ្យលោកនួនជាមួយរូបទៀតគឺលោកលីវសវណ្ណាបានលើកយកឧទាហរណ៍ល្បិចសត្វស្វាស៊ីបាយលៀបមាត់ពពែដោយសម្ដៅដល់ការស្លាប់ពលរដ្ឋកម្ពុជាជិត2លាននាក់គឺមានការជាប់ពាក់ព័ន្ធនឹងវៀតណាមកសិករមានស្វានិងពពែនៅថ្ងៃមួយនៅពេលដែលកសិករមិននៅស្វាបានស៊ីបាយអស់ស្វាគិតថាប្រសិនបើកសិករបានដឹងនោះខ្លួននឹងមានបញ្ហាដូចនេះខ្លួនបានយកបាយទៅលៀបមាត់ពពែដើម្បីបង្ហាញថាពពែជាអ្នកស៊ីបាយទាំងនោះនៅពេលកសិករមកវិញឃើញបាយនៅលើមាត់ពពែដូចនេះកសិករបានស្ដីបន្ទោសទៅលើពពែដែលស៊ីបាយអស់ជាអកុសលវាមានគ្រោះថ្នាក់ជាច្រើនចំពោះបញ្ហានៅក្នុងតុលាការនេះដែលដើមមិនដឹងរដ្ឋបវេនីផ្ដល់សក្ខីកម្មមិនស្ថិតនៅក្រោមសម្បត្តិហើយបើទោះជាគាត់មិនភូតកុហក
វាក៏នៅតែជាការលំបាកសម្រាប់មានការចងចាំដល់ពិតប្រាកដនៅពេលដែលរឿងរ៉ាវត្រូវបានបង្កើតឡើងជាយូរមកហើយលោកមេធាវីលីវសុវណ្ណាបានប្រៀបធៀបតុលាការខ្មែរក្រហមទៅនឹងកសិករក្នុងរឿងស្វាស៊ីបាយលៀបមាត់ពពែអ្វីដែលក្រុមមេធាវីការពារក្តីរបស់លោកនួនជាបានធ្វើពិតជាត្រឹមត្រូវក្នុងឋានៈជាមេធាវីការពារក្តីទី1កតាបកិច្ចតម្រូវឲ្យយើងខ្ញុំធ្វើការដើម្បីធានាថាតុលាការនេះកាត់សេចក្តីលោកនួនជាដោយត្រឹមត្រូវនិងអនុលោមតាមច្បាប់ទី2យើងនៅទីនេះដើម្បីពិនិត្យមើលការទទួលខុសត្រូវរបស់សហប្រាជ្ញាសហប្រាជ្ញាមានបន្ទុកក្នុងការបង្ហាញភស្តុតាងនៅក្នុងសំណុំរឿងនេះក្នុងនាមជាអ្នកធ្វើការបម្រើវិស័យយុត្តិធម៌សហប្រាជ្ញាត្រូវបម្រើដល់ផលប្រយោជន៍សាធារណៈនិងបម្រើទួនាទីយ៉ាងច្បាស់លាស់និងយុត្តិធម៌តែជាអកុសលគាត់មិនបានរៀបចំខ្លួនគាត់ធ្វើដូចនេះនៅក្នុងសាធារណការនេះនោះទេលោក Craig Adjesson អ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរក្រហមមានប្រសាសន៍ថាមិនខុសទេការសម្លាប់មនុស្សនៅមុនរបបខ្មែរក្រហមនិងក្រោយរបបខ្មែរក្រហមពិតជាកើតមានប៉ុន្តែការស្លាប់នៅពេលនោះគឺជាការស្លាប់ក្នុងអំឡុងពេលធ្វើសង្គ្រាមនៃប្រៀបធៀបអំពីសត្វក្រពើរបស់លោកនួនជាគឺជាការលើកឡើងដ៏ឆ្លាតវៃមួយរបស់គាត់ដែលហាក់បានតាក់ទាញការចាប់អារម្មណ៍ពីមនុស្សជាច្រើនក៏ប៉ុន្តែមិនត្រូវបានគេលើកយកមកពិចារណាជាដុំកំភួនរាប់បញ្ចូលជាការទទួលខុសត្រូវទេការពិតនៅមុនរបបខ្មែរក្រហមក្នុងចន្លោះឆ្នាំ1968និងឆ្នាំ1975និងក្រោយពីរបបខ្មែរក្រហមក្នុងចន្លោះឆ្នាំ1979និងឆ្នាំ1999គឺមានអំពើហិង្សាជាច្រើនណាស់នៅកម្ពុជាក៏ប៉ុន្តែអំពើហិង្សាទាំងនោះគឺជាប្រភេទអំពើហិង្សាតាក់ទងទៅនឹងសង្គ្រាមអ្វីដែលបានកើតឡើងនៅកម្ពុជាក្នុងចន្លោះថ្ងៃ17មេសាឆ្នាំ1975និងថ្ងៃទី6មករាឆ្នាំ1979ដែលជាអំឡុងពេលគ្រប់គ្រងដោយរបបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមនោះគឺពិតជាមានអំពើហិង្សាមានទំហំទូទៅធំនិងកម្រិតធ្ងន់ធ្ងរក្នុងប្រវត្តិសាស្ត្រវាគឺជាអំពើហិង្សាធ្ងន់ធ្ងរមួយកើតមាននៅក្នុងសតវត្សទី20ដោយសារតែអំពើហិង្សានិងឧក្រិដ្ឋកម្មរបស់របបខ្មែរក្រហមមានកម្រិតធ្ងន់ធ្ងរនិងលក្ខណៈពិសេសនោះហើយទើបត្រូវបានគេដាក់អំឡុងពេលខ្មែរក្រហមគ្រប់គ្រងអំណាចនោះដាច់ដោយឡែកពីអំឡុងពេលផ្សេងបទចោទប្រកាន់ក្នុងសំណុំរឿង002/02ដែលសាលាដំបងនៃសាលាក្តីខ្មែរក្រហមនឹងប្រកាសសាលក្រមនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018នេះរួមមានអំពើប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋកម្មសង្គ្រាមដែលបានប្រព្រឹត្តទៅនៅទីតាំងជាច្រើនកន្លែងរួមមានការដ្ឋានការងារនិងសហករណ៍ដូចជាសហករណ៍ត្រាំកក់ការដ្ឋានទំនប់ត្រពាំងថ្មការដ្ឋានទំនប់1មករានិងការដ្ឋានសាងសង់ប្រលានយន្តហោះកំពង់ឆ្នាំងមន្ទីរសន្តិសុខនិងទីតាំងសម្រាប់មនុស្សមានមន្ទីរសន្តិសុខស21មន្ទីរសន្តិសុខក្រាំងតាច័ន្ទមន្ទីរសន្តិសុខអូកន្សែងនិងមន្ទីរសន្តិសុខភ្នំក្រោលអំពើប្រល័យពូជសាសន៍ទៅលើប្រជាជនចាមនិងវៀតណាមការប្រព្រឹត្តចំពោះអ្នកកាន់ព្រះពុទ្ធសាសនានិងអតីតរដ្ឋការនៃរបបសាធារណរដ្ឋខ្មែរនិងការរៀបអភិបាលពីនៅទូទាំងប្រទេសក្រៅពីជាប់ចោតក្នុងសំណុំរឿង 002/02 នេះហើយលោកនួនជានិងលោកខៀវសំផនកាលពីឆ្នាំ2016ក៏ត្រូវបានតុលាការកំពូលសាលាក្តីខ្មែរក្រហមសម្រាប់ផ្ដន្ទាទោសក្នុងសំណុំរឿង 002/01 ទាក់ទងនឹងការបង្ខំពលរដ្ឋឲ្យចេញពីទីក្រុងភ្នំពេញទៅធ្វើការងារបែបទេសកលនៅទីជនបទនិងការសម្លាប់ទាហានលន់នល់នៅក្នុងឆ្នាំ1975ដោយតុលាការសម្រេចឲ្យជាប់ពន្ធនាគារអស់មួយជីវិតរួចទៅហើយនៅក្នុងសវនកម្មបិទបញ្ចប់របស់ខ្លួនក្នុងសំណុំរឿង 002/02 នេះក្រុមប្រឹក្សាអញ្ញាបានទាមទារឲ្យតុលាការផ្ដន្ទាទោសជនជាប់ចោតនួនជានិងខៀវសំផនដាក់ពន្ធនាគារមួយជីវិតថែមទៀតចំណែកក្រុមមេធាវីជាតិនិងអន្តរជាតិតំណាងឲ្យជនជាប់ចោតវិញចោតប្រឹក្សាអញ្ញាថាមិនបានបង្ហាញភស្តុតាងដាក់បន្ទុកលើជនជាប់ចោតឲ្យហួសពីវិមតិសង្ស័យឡើយដូច្នេះការសម្រេចផ្ដន្ទាទោសណាមួយបន្ថែមទៀតលើកូនក្តីរបស់ពួកគេគឺជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានរីឯលោកហុងកឹមសួនមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋបវេនីរំពឹងថាតុលាការនឹងរកឃើញទោសកំហុសរបស់ជនជាប់ចោត
នួនជានឹងខៀវសំផនទៅទៅនឹងបទអក្រិតទាំង3បទល្មើសនេះចំណុចគ្រូថាបើដាក់បានពីជីវិត3ជីវិតក៏ដាក់ទៅប៉ុន្តែមនុស្សនោះមានតែមួយជីវិតទោះជាបែបណាក៏ដោយចុះសហគមន៍ជាតិនិងអន្តរជាតិកំពុងទន្ទឹងចាំអ៊ុតមើលថាតើតុលាការនឹងប្រកាសសាលក្រមបែបណានៅថ្ងៃសុក្រទី16ខែវិច្ឆិកានេះដែលករណីនេះទំនងជាសំណុំរឿងខ្មែរក្រហមចុងក្រោយបង្អស់បន្ទាប់ពីបានចំណាយពេលអស់ជាង10ឆ្នាំអស់ថវិកាជិត300លានដុល្លារអាមេរិកនិងកាត់ទោសបានអតីតមេដឹកនាំខ្មែរក្រហម3រូបគឺកាំងកៃអ៊ីវហៅឌុចនួនជានិងខៀវសំផនខ្ញុំជីវិតាអាស៊ីសេរីចាលោកនាងកញ្ញាជាទីមេត្រីចាលោកអ្នកទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រធានី Washington នៃសហរដ្ឋអាមេរិកចានេះខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការចាសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា